ព្រះភិក្ខុឡុងចន្ទាដែលរងការរិះគន់ឆាតជាមួយនឹងស្រីបានសម្រេចចិត្តលាចាកសិក្ខាបទហើយនៅថ្ងៃទី14ខែមករព្រះភិក្ខុឡុងចន្ទាគង់នៅក្នុងវត្តភ្នំបុរីឃុំព្រែកកោលស្រុកអង្គរបុរីខេត្តតាកែវដែលរងការរិះគន់រឿងឆាតជាមួយនឹងស្រីនេះផ្អើពេញបណ្ដាញសង្គមរហូតដល់ថ្នាក់ដឹកនាំសង្ឃចេញលិខិតកោះនិមន្តមកដោះស្រាយនៅសាលាគុណខេត្តតាកែវ នៅរាជរដ្ឋាភិបាលខេត្តឧស្ភាឆ្នាំ2020នេះព្រះអង្គក៏សម្រេចលាចាកសិក្ខាបទដោយខ្លួនឯងដោយតាមកិច្ចសន្យាចំពោះមុខមន្ត្រីសង្ឃព្រះភិក្ខុឡុងចន្ទាបានមានសង្ឃដីកាថាបើគិតថាទោះក្នុងវិន័យមិនដល់ថ្នាក់សក្តិទេក៏ប៉ុន្តែកុំឲ្យខូចតម្លៃព្រះពុទ្ធសាសនាព្រះភិក្ខុឡុងចន្ទាសម្រេចលាចាកសិក្ខាបទដោយខ្លួនឯងនៅថ្ងៃទី14ខែឧស្ភាឆ្នាំ2020បាន បាទព្រះមេជទីគោរពនឹងជទីមេត្រីបាទនេះគឺជារឿងរ៉ាវតាក់ទងទៅនឹងព្រះភិក្ខុឡុងចន្ទាដែលលោកសម្រេចថានឹងលាចាកសិក្ខាបទនៅថ្ងៃទី14ខែឧសភាខាងមុខបាទហើយបើតាមសង្ឃដីការបស់លោកលោកគិតថាទង្វើរបស់លោកនៅក្នុងព្រះវិន័យគឺមិនដល់ឋានៈសង្ឃទេបាទបើគ្រាន់តែឆាតនិយាយពាក្យប៉ុណ្ណឹងនោះតែដោយសារតែលោកនឹកឃើញថាកំអោយខូចទៅដល់តម្លៃព្រះពុទ្ធសាសនា លោកក៏សម្រេចចិត្តលាចាកសិក្ខាបទដោយខ្លួនឯងបាទអានេះគឺជាការទទួលខុសត្រូវរបស់ព្រះអង្គបាទហើយតើតើទៅនឹងរឿងនេះតាមដែលព្រះអង្គលើកឡើងថាទោសក្នុងវិន័យមិនដល់ឋានៈសក្ដិនោះគឺជារឿងត្រឹមត្រូវហើយបាទបើយើងនិយាយអំពីវិន័យនៅក្នុងព្រះពុទ្ធសាសនាការដែលអាចសឹកទៅបានវាតើតើព្រះភិក្ខុអង្គនោះប្រព្រឹត្តខុសនៅទង្វើទាំង4ដែលគេចាត់ទុកថាជាទង្វើដ៏ធំបំផុតដែលមិនអាច ទុកឲ្យព្រះសង្ឃអង្គណាមួយដែលប្រព្រឹត្តខុសគឺជ្រើកនៅក្នុងព្រះពុទ្ធសាសនាទេបាទហើយទោសទាំង4នោះមានទោសសម្រាប់មនុស្សទោសពលឧតអន្តរមនុស្សធម៌មានន័យថាពលឧតនៅអវ័យដែលខ្លួនមិនមានឧទាហរណ៍ថាពលឧតថាខ្លួនបានសម្រេចធម៌សម្រេចព្រះអរហន្តអីចឹងទៅនេះនៅក្នុងធម៌វិន័យបាទមួយទៀតគឺទោសលួចទ្រព្យរបស់អ្នកដទៃទោសនេះក៏មិនអាច ຕົກឲ្យພິຄົາອັງນາໄດ້ປະປັດຕົງເວືອລູດຂອງແນັກດະໄຕຈັບປີ5ກະຫະປະນະຫຼັງຕືບາດ5ກະຫະປະນະກຶດຊິຈຳນວນຕຶກປະບາຍັງນິໄຍປີປະຈຸບັນນີ້ຊຶ່ງຖ້າມັນດາລ10000ພອງບາດມັນດາລ10000ພອງກໍອາດຊັກຈັ່ງບານໄດ້ບາດອັນນັ້ນນະໃຫ້ຫມູ່ຕິດຄືໄຊບເມທົນທອມບາດໄຊບເມທົນທອມມີໃນຖ້າ បាទភិក្ខុអង្គណាសែបនៅមេធនធម៌មានន័យថាប្រព្រឹត្តអំពើរំលោភឬក៏សែបសន្តិវៈជាមួយអ្នកណាក៏ដោយជាមួយសត្វក៏ដោយជាមួយមនុស្សក៏ដោយដោយការព្រមព្រៀងគ្នាក៏ដោយដោយមិនព្រមព្រៀងគ្នាក៏ដោយព្រះភិក្ខុអង្គនោះត្រូវតែសឹកចេញពីប្រពុទ្ធសាសនាបាទតែដល់ឡែកបើយើងក្រឡេកមកមើលទោះកំហុសរបស់ព្រះភិក្ខុឡុងចន្ទាបាទគ្រាន់តែដោយការ បង្ហោះនៅក្នុងបណ្ដាញសង្គម Facebook ហើយគ្រាន់តែនិយាយវាមិនដាល់ឋានៈសក្តិទេចុះសំណួរសួរថាតើបើមិនសឹកតើវិខអង្គនេះត្រូវទោសដែរឬទេនៅក្នុងព្រះពុទ្ធសាសនាចម្លើយគឺត្រូវហើយបាទចម្លើយគឺត្រូវក៏ប៉ុន្តែវាត្រូវទៅតាមផ្នែកឧបមាថានៅក្នុងវិន័យរបស់ព្រះសង្ឃវាបែងចែកទៅតាមប្រភេទទោសណាប្រភេទទោសទោសធ្ងន់ទោសមធ្យមទោសស្រាលអញ្ចឹងទៅបាទ ដូច្នេះទាំងវើរបស់ព្រះអង្គអាចចូលទៅក្នុងទោសមធ្យមដែរបាទទោសមធ្យមគឺគ្រាន់តែមានការណែនាំហើយនឹងដាក់ទោសនៅក្នុងព្រះពុទ្ធសាសនាគឺមានទោសមធ្យមហ្នឹងគឺមានការដាក់ទោសទណ្ឌកម្មធ្វើកម្មផ្សេងៗនៅក្នុងព្រះពុទ្ធសាសនាអញ្ចឹងទៅបាទក៏ប៉ុន្តែមិនដល់ថ្នាក់អីសោះទេបាទនេះបើយើងនិយាយអំពីទោសបាទ ក៏ប៉ុន្តែទោះជាយ៉ាងណានេះគឺជាការសម្រេចចិត្តរបស់ព្រះអង្គហើយក្នុងនោះគឺព្រះអង្គថានឹងមិនចង់ឲ្យសាសនាខូចដោយសារតែខ្លួនទេដូច្នេះហើយក៏សម្រេចចិត្តថានឹងសឹកនៅថ្ងៃទី14ខែមករបាទហើយថ្ងៃទី14ខែមកគឺយើងមិនទាន់ដឹងទៀតថាតើនឹងដូចតាមការសន្យារបស់ព្រះសង្ឃរបស់ព្រះអង្គដែរទេនៅថ្ងៃទី14នោះបាទដូច្នេះយើងនឹងរង់ចាំមើលថាតើដល់ថ្ងៃនោះព្រះអង្គសឹកឬក៏យ៉ាងណាដែរបាទ បាទហើយចំពោះអត្ថបទព័ត៌មានខ្លីនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណសូមគោរពលា